តាមមើលតាមទៀតផងតាមណាបัฒនាបាត់បាត់ដានអត់ណាឃើញអត់ណែអូសឹកណ៎តើណាវិញបាត់បាត់ដានហ្នឹងទៅក្នុងបើអូនេះដានអូនោះផ្លែកាក់មុខนั่งอู้นี่สมบัติไอ้นี่ไอ้ตาสายอยู่เลยโหดสัลติดอะเต้มันย่อได้เกมียอรุ่ยมียอติดมือฮึม
វាវាយកអត់ទាន់អស់អានេះវាទុកយកទៅក្រោយពេលក្រោយដូចជាមកទឹកនេះមកទឹកឯងប៉ុណ្ណឹងមើលអុយលឹកឈើទៅនេះហ្នឹងអញ្ចឹងអឺសល់មួយមុខប្រហែលមួយនេះ10គេយកទៅបាត់មុខណាមុខមួយមួយណាអញ្ចឹងមើលទីក្រាំងទៅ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 តំបន់ពុតដើមក្នុងអស់មួយបាត់នេះនេះតាមដុំដរាប់ខាងតែឃើញទៀតភ្លៀងរ៉ខ្ញុំអើយទៅព្រៃប្រក liền cho em ấy tôi bình đấy
នោះដើមមួយទៀតនោះស្ងាងនោះមុខដើមទីដួងទីគីលៀងនេះអត់ហើយទេណាប្រយណាបានបងអត់ពូកេអាយលីជីហើយអស់មកលៀងញញោមអើយ